ជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានកំសាន្តប្រចាំថ្ងៃមិនគួររំលងជួរភ្នំក្រវ៉ាញ់ជាព្រៃទឹកភ្លៀងធំជាងគេនៅអាស៊ីអាគ្នេយ៍និងជាភូមិពេជ្រលាក់ខ្លួនសម្រាប់អ្នកទេសចរផ្សងព្រេងនៅកម្ពុជាភ្នំពេជ្រជួរភ្នំក្រវ៉ាញ់អាចជាព្រៃទឹកភ្លៀងដែលមានកម្ពស់ធំជាងគេនៅអាស៊ីអាគ្នេយ៍ប៉ុន្តែនៅតែជាត្បូងពេជ្រលាក់ខ្លួនសម្រាប់ភ្ញៀវទេសចរដែលមកទស្សនាប្រទេសកម្ពុជានេះបតាមអង្គការអភិរក្សសត្វព្រៃព្រៃនៅជួរភ្នំក្រវ៉ាញ់គ្របដណ្ដប់កំពូលភ្នំដែលខ្ពស់ជាងគេនៅកម្ពុជាដូចជាភ្នំអរ៉ាល់ដែលមានកំពស់រហូតដល់ទៅ 1,813 ម៉ែត្រព្រៃទាំងនេះមានកម្ពស់ជិត 20,000 គីឡូម៉ែត្រការ៉េជាកំពង់ព្រៃដែលខ្ពស់ជាងគេនៅអាស៊ីអាគ្នេយ៍និងជាកន្លែងចុងក្រោយបំផុតនៃតំបន់សម្បូរជីវៈចម្រុះឥណ្ឌូភូមាព្រៃនៅជួរភ្នំក្រវ៉ាញ់ត្រូវគេចាត់ទុកជាភ្នំតំបន់មួយក្នុងចំណោមតំបន់សម្បូរជីវៈចម្រុះទាំង35នៅលើភពផែនដីសូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានប្រវត្តិសាស្ត្រខ្មែរសូមបងប្អូនជួយ share រឿងប្រវត្តិសាស្ត្រខ្មែរឲ្យពិភពលោកបានដឹងផងព្រះគុណមានរាសានៅកូនខ្មែរហៅព្រះនាងនាគសោមាភាគ1អតសញ្ញាព្រះនាងនាគសោមាគឺជាព្រះគូមនាងរាសានៅកូនខ្មែរបីបាយនៅសម័យបុរាណដែលបានជួយជ្រោមជ្រែងព្រះមហាក្សត្រក្នុងការគ្រប់គ្រងព្រះរាជកិច្ចនិងជាម្ដាយរបស់ពូនចៅខ្មែរទាំងឡាយតាំងពីចុងសតវត្សរ៍ទី13មកព្រះអង្គលែងបានបង្ហាញខ្លួនដោយមុនទីហើយនេះតាមមកពីហេតុអ្វីមានបន្តិចជាច្រើនលើកឡើងថាប្រមាណខែមុនមានគេរោគធូស៊ីលសម្បុកខ្យងនៅក្នុងព្រៃអាយុកាលប្រហែលចាស់ជាង2000ឆ្នាំគេសន្និដ្ឋានបឋមថាដែលនេះពីមុនជាបាតសមុទ្រហើយរឿងនិទានថាស្ដេចមៀកបានស្រូបយកទឹកសមុទ្ររីងអស់ផ្លាយជាផ្ទៃដីដ៏ធំឲ្យព្រះនាងសោមាជាអ្នកគ្រប់គ្រងគឺទឹកដីនគរភ្នំកម្ពុជាយើងនេះពិតជាអស្ចារ្យខ្លាំងណាស់មានឆ្លើយតបល្អណាស់អូនរឿងដីសវណ្ណភូមិនេះជាបាតសមុទ្រត្រូវបានបញ្ជាក់តាំងពីដើមសតវត្សរ៍ទី19មកម្ល៉េះហើយមានសរសេរក្នុងសិទ្ធិប្រវត្តិសាស្ត្រសរសេរដោយលោកអរិស្តង់សុពេរីយើងផងដែរមតិលើកឡើងទីថារឿងនេះមិនមែនជារឿងព្រេងទេគឺជាសាវតាពុតរបស់ជាតិសាសយើងដែលមានទាក់ទងវាជាមួយស្ដេចគំលូនិងបណ្ដាសាព្រះមនីអេសីគូដំដែលធ្វើឲ្យប្រទេសយើងខ្លាយជាព្រៃទួតព្រៃស្វាទនីអសោកាដល់សប្ដាហ៍នេះឆ្លើយតបជាពុតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ប្រាសាទបាយ័នមានបង្កប់រឿងរ៉ាវជាច្រើនដែលមានសារៈសំខាន់ចំពោះការស្រាវជ្រាវថាមានអ្វីកើតឡើងកាលពីចំនួនមនុស្សខ្ញុំធ្លាប់ឃើញរូបនេះជាស្បៀងដូចនេះសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា